អូយចំណាប់ណាស់ពៅចំណាប់ណាស់អើយនឹងប្រឹងធ្វើការចឹងបានល្អហេអូនខ្លួនឯងគូល្អល្អមែនតុំចេះតុំចូលធ្វើការភ្លាមចេះអាំងសាច់គោចេះប្រេះសាច់គោភ្លាម បាទបងបាទអូរឿងចឹងចឹងបងជំនាញ ប្រឹងធ្វើការអូនណា បាទ លើកគោមិញមួយតែឯងរយរយណា បងនិយាយចឹងហាងឆេងគោឥឡូវសមគីឡូម៉ាត់បង គោមែន បាទ គោអាចឆ្អិន60000 អូត្រូវមកចឹងហ្មងតែប៉ុណ្ណេះលុយសុទ្ធតែអញដល់មុខនឹងគេដាក់ឡើងឡានប្រុចអូគោធំណាស់1គីឡូ60000លុយសុទ្ធមក ចុយចាំបាត់លមកគោអញណាចុយអេបងអូនថ្មណាបាទអាបាទបាទបាទ បាទបាទបង អេគេគេអូនមួយដុតអាំងគោនៅហ្នឹងអត់ អូខ្ញុំឃើញគាត់លើកដាក់លមកកុញទៅមុខបាត់ហើយ ញ៉ាញយអញញ៉ាអាដល់ម៉ោងធ្វើការឡានខូចទៀតកាច់យកធ្វើធ្វើមិនស្វាងធ្វើហើយអញគ្មានជាងទៀតអាចិត្តដល់ហាងអីហ្នឹងណាអាឡាននេះវេទនាដល់អាខូចស្អីវាអញឆ្ងល់ឆ្ងល់ទឹកអត់អស់ បងប្រុសជំរាបសួរបង អឺអូនរៀបសួរអូនណា បាទបងបាទអធិស្ឋានបងបងអូនសុំសួរបានអត់ សួរសួរមកបើសួរមកឡានបងមកខូចអូនអើយអា អូឡានបងខូចមែន ឡានបងខូចហ្នឹងអូន បាទបងបាទហើយបងមិនរកជាងទៅ អូជាងនឹងនឹងណាអូនស្គាល់ជាងហ៎បើ អូយបងប្រុសអើយជាងឆ្ងាយហ៎បងជាង60គីឡូទៀតអូ 60គីឡូទៀត បាទបងបាទ នេះហាងបងនៅមុខនេះដីតែ4 10គីឡូទៀតដល់ដល់ហាងបងហី ជាងហួសហាងមកឯងទៀតអូ បងធ្វើការនៅហាងអូនឯងមើលឥឡូវឡានខូចដល់ក្តារផ្លូវនេះវាសុយសុយ ឡានខូចហ្នឹងបងណា អញរកជាងណាទេអា បង អូកុំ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 មកអូនជាងជាងទៅជាងគេមកធ្វើកុំកុំកុំញញ៉ៃ បងប្រុសអធិស្ឋានបងអូនសុំប្រាប់មកឯងតិចមកអឺបងអូនចេះទេតាអារឿងឡានតិចតួចហ្នឹង ចេះស្អីទេអូនណា បងអត់អីទេបង ឥឡូវជាងជាងឡានឡានខូចបាទឡានឡានខូចណាអត់មកចេះវឹងបាត់ហ៎ងាប់អើយជាងរវឹងទៀតហ៎អូននេះធ្វើ Sorry, sorry. បាទបងបាទ ធ្វើធ្វើធ្វើ ចាំតិចបងចាំតិចឆេះ អេ ហើយ ដាច់ថៃភ្លើងហ่ะ អត់អីទេបងប្រុសអត់អីទេ ចេះថាចេះមិនចេះថាមិនចេះអូន បងបាញ់បាញ់ឡើងប្រឆេះមើលបាញ់ឡើងប្រឆេះឡើងប្រឆេះចុចប្រឆេះមើល ហា បាទបាទបាទបង រៀមដែរអូនណា មិនហីបងអូហូយេឆេះហើយ យយអាបេះដូង បាទបង អូ បាទ យអាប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  អូយបង អូយអ៊ំលុបឡានសិនលុបឡានសិន បាទបងបាទអូយឆេះបកគាត់មែនហ្នឹងណា អូយអាបើអាបើណែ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 អើយណៃក៏ចិត្តល្អម្លេះ អូយបងអូនចូលចិត្តជួយគេហ៎បង អូយធ្វើធ្វើក្រងអីធ្វើអីគេ អូនពីមុនធ្វើជាងឡានទេតា ជាងឡានហើយឥឡូវឥឡូវ ឥឡូវធ្វើអត់ចាយ ធ្វើអីចាយ បាទបងបាទ ហើយអូនណាអូនឯងគូចិត្តល្អពេកឥឡូវចេះទៅទៅ បាទ អូនឯងពើល្អចឹងវាអត់សាបសូន្យយល់ទេ បាទបងបាទ បើថាអត់ការងារធ្វើធ្វើការវិញបង អូ ធ្វើធ្វើការវិញបង ខ្ញុំសប្បាយចិត្តណាស់បង ឲ្យតែបងល្អចឹងឲ្យចិត្តល្អចឹងអត់អីអត់អីអូនអូនអត់អី បងឥឡូវបងអូនសុំរកអានមកជីបងធေါ်បានអត់ អូយបងធေါ်អត់អីអត់អីឲ្យឲ្យតែល្អចឹង អូយព្រះជាម្ចាស់អើ អូ យ យពើពើ អូយបង អូយអូនណាមិនមិនមិន ខ្ញុំរំភើបបងអើយ អីទេអីទេកុំកុំកុំអីទេអូនណានិយាយរួមទៅឲ្យតែណៃធ្វើល្អណាអូនឯងល្អជាមួយបងបងល្អជាមួយអូនឯងយល់ទេ បាទអូយម្ចាស់ចិត្តម្ចាស់បេះដូង អូយអរគុណអូនអរគុណអត់ទេតោះយើងឡើងឡានឡើងឡានទៅធ្វើការហាងមួយបងបងសុំតកែឲ្យឃើញឃើញតកែបងតកែគាត់តកែគាត់តកែ អូយលោកតកែ អូយអូនប្រុសអូនធေါ်អូនធေါ် ហ่ะចាំមិនមិនទៅអង្គុយចឹងវិញ យីគាត់ស្លូតណាស់គាត់ស្លូតណាស់ហើយគាត់ចិត្តល្អទៀតចេះមិនមកខ្ញុំសុំអាអូននឹងចូលធ្វើការនៅហាងយើងដែរអូ អាធ្វើការមិនមើលរៀងប៉ុណ្្នឹងធ្វើការមិនកាត់ អូយបងឯងមកវាតម្លៃមនុស្សតែសបកក្រៅឲ្យបងការងារវាចិត្តទាំងអស់មិញឡានខ្ញុំខូចយល់ទេឡានខ្ញុំខូចខ្ញុំខ្ញុំរត់ជាងអត់បានទេដល់ពេលអូនទៅឆ្កឹះឆ្កឹះឆេះទ្រុល Talu. វាមនុស្សល្អណាស់រស់អេតចាយមិនបន្តចិត្តវាល្អហ្មង ទៅស្គាល់ឬមិន ទឹមទឹមស្គាល់មិនទាន់បានមកអូនផង ទៅស្គាល់សោះមិនគេធានាគេម្ល៉េះ អេបងប្រុសឯងនិយាយចឹងមនុស្សមើលទាំងវើមើលទាំងវើមើលគឺគឺគ្នាបាត់ជើងប៉ុណ្ណាទាំងវើ បាទបងបាទ គឺ អូមិនមិន បងអរគុណ ឥឡូវមិញមកខ្ញុំសុំមកឲ្យបងខ្ញុំធ្វើការមួយដូចបងធေါ်ដូចបងខ្ញុំមកកើតចឹង ពិបាកនឹងថាបុគ្គលិកវាគ្រប់ទៀតឡើយ អូយលោកតកែធ្វើចឹងខ្ញុំខ្ញុំមើលតែតកែមិនឲ្យអូនអូនធေါ်ខ្ញុំធ្វើខ្ញុំសុខចិត្តឈប់ហ្មង មេការហួរមនុស្សមិនដែលស្គាល់ទៅធានាចឹងតែបើសិនជាបាត់បងរបស់ខ្ញុំមិន ខ្ញុំធានាខ្ញុំធានាខ្ញុំធានាខ្ញុំកាត់ក្បាលចោលបងគាត់ចាអូនមានដៃមានជើងណាបើសិនជាវាធ្វើខុសអីមួយខ្ញុំធានាខ្ញុំធានាដាក់ក្បាលមកដាក់ជីវិតហ្មងដាក់ជីវិតអូនអូនដូចដូចអូនខ្ញុំមកកើតចឹង OK OK ឥឡូវបើបើមេការហួរឯងធានាហើយខ្ញុំយក យក យកយកតយកត អរ យក គុណតកែតកែ ណា អូប្រុសតកែបងយកឲ្យតកែបងយកឲ្យ អូអរគុណហើយលោកញ៉ាអរគុណហើយ ញ៉ាទេគាត់តកែហាងធម្មតាទេ លោកលោកលោកតកែខ្ញុំសូមអរគុណសូមអរគុណលោកតកែខ្លាំងណា អូគឺគេឃើញគឺវាចិត្តល្អហ៎ បាទបាទ នៅក្នុងក្រុមយើងណានិយាយបុគ្គលិកទាំងអស់អត់មានអត់មានណាគេចុះមកធ្វើការចឹងអូនណាគាត់បើគាត់អន់ចឹងអាអូនមួយទំចូលថ្មីទៀតអូនមួយគេទំចូលថ្មីនោះគេស្មានហ្នឹងគេពណ៌មើលគោមើលអីហើយពូណៃបុគ្គលិកចាស់ចោលណៃអត់មានចូលមកធ្វើការណាបុកដកចោលទាំងអស់ទុកមិនមកទុកឲ្យអូនធေါ်បងមួយបងប្រាប់អីមួយថ្ងៃមួយថ្ងៃនេះអូន នេះសាប៊ូកំងខ្ញុំយកមកឲ្យបង អា តំចូលស្តុកវិញហ៎ មកកំងនោះមែន ចា ប៊ូស្អី You well You well ហ្នឹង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  នេះបងអឺលោកមុនម៉ាញ់កំងខ្ញុំហ្នឹងអាដបពណ៌ត្នោតអាហ្នឹងសេរីចាស់អានេះដបពណ៌ខ្មៅសេរីថ្មីប៉ុន្តែអត្ថប្រយោជន៍គុណតម្លៃវាដូចគ្នាទេ ដូចគ្នា ចាប៉ុន្តែអានេះសម្រាប់ម៉ាញ់ដូចជាម៉ាញ់នៅក្រោមផ្សែងក្រោមអីចឹងទៅមិនឡើងប្រេងច្រើននេះត្រូវបងដបពណ៌ខ្មៅហ្នឹងគឺ focus សំខាន់បំផុតគឺសក់ប្រេងហ្នឹងហើយ អូត្រូវហើយអូនឯងមើលសក់សក់បងមើលមើល ហ្នឹងចាំខ្ញុំថា ចង់ជ្រួហើយ នេះត្រូវហើយបងអាដបពណ៌ខ្មៅហ្នឹងណែហើយមួយទៀតបងពពុះច្រើនណាស់ជាពិសេសបងបងជាងសាឡនអីគាត់កក់សាប៊ូមុនមុនអីអត់សូវមានពពុះនេះបងយូវេ10ខ្មៅ អានេះពពុះ ពពុះច្រើនបង មកចូលចិត្តសាប៊ូពពុះពពុះចឹងចឹងអូនធ្វើការធ្វើការតធ្វើការតនៅភៀវចូលភៀវចូលណូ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 អូអត់ការទេទៅមើលប្អូនធွာទាំងប្អូនធွာអូចំណាប់ហ្នឹងលើគោមនេះឯងរុយរុយវិញ អូយ អូយចំណាប់ណាស់ពើចំណាប់ណាស់អើយនឹងប្រឹងធ្វើការចឹងបានល្អហេអូនអូនឯងគូល្អល្អមែនទំចេទំចូលធ្វើការភ្លាមចេះអាំងសាច់គោចេះប្រឡះសាច់គោភ្លាម បាទបងបាទអូរឿងចឹងចឹងបងជំនាញ ប្រឹងធ្វើការអូនណា បាទ លើគោមិនមួយតែឯងរយរយណា បងនិយាយចឹងហាងឆេងគោឥឡូវសមគីឡូម៉ាត់ គោមែន បាទ គោអាចិន60000 អូត្រូវម៉ាច់ចឹងហ្មង អាសួរទៅអី បាទ ម៉ាច់អី អូភ្ញៀវគាត់កក់ហ្នឹងណា អូភ្ញៀវកក់ បាទ ហ្នឹងណាលើលើប្រឹងធ្វើការណាអូនណាអាំងសាច់ម្លះសាច់គោណាមើលគោមើលអីណាលើអត់ បាទបាទ ហ្នឹងហ្នឹង អរគុណ អូយ បាទ មកថាសាប់មួយទៅមើលមានអនាគតមានអនាគតណា បាទបង អឺអឺធ្វើការអូនប្រឹងធ្វើការ បាទគោម៉ាគោ1គីឡូ60000ណាតែប៉ុណ្ណេះលុយសុទ្ធតែអញដល់មុខហ្នឹងគេដាក់ឡើងឡានប្រុចអូគោធំណាស់1គីឡូ60000លុយសុទ្ធមក ចុយចុះបាត់លមកគោអញណាចុយអេបងអូនថ្មទៅណាបាត់ហើយអាអាបាត់បាត់បាត់នេះមើល បាទបាទបង អេគេគេអាអូនមួយដុតអាំងគោនៅហ្នឹងអត់ អូខ្ញុំឃើញគាត់លើកដាក់លមកកុញទៅមុខបាត់ហើយ វាលើគោដាក់លមកបាត់ហ៎ សង្ស័យចោលឲ្យបងអើយ ចោល បាទ អូនធ្វើអញចោលងាប់ហើយអញញ៉ាំដាច់ក្បាលរបស់តកែអញធានាទៅដាក់ជីវិតទៀតអាបងធ្វើ